ចឹងគេហ្នឹងល្អកំណាប់ដៃបងល្អ kickboxing បើវាយគុណខ្មែរស៊ីគុណខ្មែរយើងក៏បានដែរបើថាវាយ kick អាហ្នឹងបើអត់តន់គាត់ដែរបាទចេញបងចេញទាំងអស់ចេញពួកហ្នឹងខ្លាចចៃហ្នឹងហើយយើងវាយចៃហ្នឹងយើងខ្លាចខ្លាចដែរបាទអឺខ្ញុំមកប៉ះអឺកីឡាករជំនឿចិនហើយនៅក្នុងកម្មវិធី Master Sim Town មកអឺប៉ះចិនច្រើនដងអីបងបាទចិនរយជាតែវាយរហូតមកដូចជាជាង10ដងដែរបងហើយខ្ញុំហូតចិនដែរចាញ់បាទតែគេល្បីថាមកយ៉ាងនេះចិនល្អល្អដែរបងគាត់ Town ហ្នឹងបាទតែមកយ៉ាងនេះចិនល្អចាំមើលបាទចាំមើលដងចិនគេហ្នឹងល្អកំណាប់ដៃបងល្អ Kickboxing មកវាយគុណខ្មែរស៊ីគុណខ្មែរយើងក៏បាក់ដែរបើថាវាយ Kick អាហ្នឹងបាទអត់តន់គាត់ដែរបាទអត់ទេបាទអត់ពេលប៉ះអ្នកលឿនបងរៀងប្របាក់ហើយបងបាទវាយវាយបាក់គេលឿនគេលឿនជូនចូលលឿនបាទវាយលឿនទាំងបាទពួកវាយ Kick ហ្នឹងវាជាចូលលឿនដែរបងគេហាត់បានចុះការត្រៀមខ្លួននេះបានល្អបាទការត្រៀមខ្លួនបានល្អគឺដល់ឬក្លោឲ្យមិនដែរបងឃើញមេឃភ្លៀងរហូតបាទរកក្លោយ៉ាងបាក់ធ្វើតិចតែហ្នឹងមេឃភ្លៀងរហូតហើយអត់ស្ូវបាក់ថ្ងៃយ៉ាងបាក់ធ្វើបាទបងប៉ះចិនជូទៅចិនគេច្នាំអាស្រិតកាយយើងហ្នឹងបងភីចិនតែបានចេញកាយខ្លួនបាទចេញបងចេញទាំងអស់ចេញពួកហ្នឹងខ្លាចកាយហ្នឹងហើយយើងវាយកាយហ្នឹងខ្លាចខ្លាចដែរបើថាវាយដៃអត់តន់ក៏ដៃក៏ដៃក៏លៀនខ្លួនតែសម្រាប់ថ្ងៃនេះសូមបងប្អូនចូលរួមទស្សនាបានច្រើននៅក្នុងកម្មវិធី Matrix បាទល្អមើល